Rung tum tiu, ưu chi rung muối đẹp và chi chun khmai dưỡng, ni dung rộp an dạng khlăng. Rung nít, trở ban chắc châu từ khăn ông rương đại mến đâm lấy sống khán bổng phột. Cá bí sống cùng chà, kê bàn ói đâm lấy từ lửa rương nít phòng đại. Đòi kê chắc châu khăn ông các vị tì sắc xa thân ạ tì bấy, nâng thân ạ tì mùi chà. Hai bạch chân bọn nít, cổ xuống ốc rung dụ chôn nâng kỳ lạ, có bán bàn châu rương tùng tiểu nít. Từ khăn ông các vị tì sắc xa nơi thân ạ chân nẹ tù tử, ថ្នាក់ទី16ដល់ទី12មិនត្រឹមតែសម្រាប់អ្នកសិក្សាប៉ុណ្ណោះទេរឿងទុំទាវត្រូវបានមជ្ឈដ្ឋានអ្នកសិល្បៈយកទៅសម្ដែងជាសិល្បៈជូនទស្សនិកជនជាទីកំសាន្តយ៉ាងល្អឥតខ្ចោះថែមទៀតផងតាមទស្សនៈរបស់អ្នកស្រាវជ្រាវអក្សរសិល្ប៍មួយចំនួនបានឲ្យដឹងថារឿងទុំទាវដែលមាននៅក្នុងប្រទេសយើងរហូតមកដល់សព្វថ្ងៃនេះបានឆ្លងកាត់ប្រវត្តិយ៉ាងស្មុគស្មាញ រឿងទុំទាវមិនមែនជាស្នាដៃរបស់អ្នកនិពន្ធតែម្នាក់ហើយត្រូវបានតាក់តែងក្នុងរយៈពេលខ្លីនោះទេនៅជុំវិញបញ្ហាស្នេហាដ៏សែនសោកសៅនេះអ្នកនិពន្ធជាច្រើនរូបបានចំណាយពេលវេលាយ៉ាងយូរដើម្បីសម្អិតសម្អាងស្នាដៃនេះដោយបានកែប្រែសាច់រឿងឲ្យមានការផ្លាស់ប្ដូរបន្តិចបន្តួចម្ដងបន្តិចម្ដងបន្តិចរហូតដល់ដំណាក់កាលចុងក្រោយដែលយើងទទួលស្គាល់ដល់បច្ចុប្បន្ននេះ អ្នកសាវជារឿងទុំទាវបានរកឃើញអត្ថបទរឿងហូនខុសៗគ្នាអត្ថបទទី1សរសេរលើស្លឹករឹតជាបទពាក្យ7យ៉ាងចំណាស់ព្រមទាំងត្រូវរហែកខ្ទេចខ្ទីដាច់ក្បាលដាច់កន្ទុយគ្មានការបរិច្ឆេទគ្មានឈ្មោះអ្នកនិពន្ធដោយយល់ទៅតាមទេពកោសលខ្ពស់ក្នុងការតែងកាប់សាស្ត្រាចារ្យមួយចំនួនបានសន្និដ្ឋានថាជាអត្ថបទរបស់កវីសំធមុខក្នុងឆ្នាំ1830 ទៅឆ្នាំ1908អត្ថបទទី2សរសេរលើស្លឹករឹតជាបទកាផ្សេងផ្សេងមានបទកកតិបទព្រមឹកចិនាតែពុំឃើញមានឈ្មោះអ្នកនិពន្ធនិងកាលកំណត់តែងនោះទេដោយផ្អែកលើជ្រាបភាពនៃសាស្ត្រានោះនិងដោយសំអាងលើអត្ថរូបរបស់អត្ថបទយើងអាចសន្និដ្ឋានបានថាស្នាដៃនេះប្រហែលជារៀបរៀងឡើង មុនរជ្ជកាលស្ដេចនរោត្តមទៅទៀតអត្ថបទទី3ក្នុងរំខានមានប្រាប់ឈ្មោះអ្នកនិពន្ធមានការបរិឆេទច្បាស់លាស់ឧទាហរណ៍យើងនឹងខ្លាយនាមតាមបញ្ហាទើបថាតាមឈ្មោះចំពោះងាយតួសររូបរៀបធៀបនិយាយដើមទីប្រកបរូបរៀបទៅទាញយីសរសំប្រកបមកបាំងឈើលើសរទើបបានត្រូវឈ្មោះដើមទូដឹងពីម៉ែឪ ឥឡូវនាមបែកចែកដោយគុណតាមរយៈនេះយើងអាចសន្និដ្ឋានថានិពន្ធដោយព្រះភិក្ខុសោមឬជាស្នាដៃភិក្ខុសោមនៅឆ្នាំ 1915 ភិក្ខុសោមបានសរសេរក្នុងអរមុថារបស់លោកថានេះនឹងឆ្លាតឆ្លែងតែងចរចាបើកដបងលបាយលបាយកាយការភីតាំងតែងដំណើរការមុនជានិទានយូរយារគ្នាជាឆ្ងាយមិនទៀងលៀងល្អឥតគ្នាខ្លួន សង្វាក់ទៀងទាត់បត់បរិយាយយើងកែជាថ្មីដែនដីអាយស្រង់ស្រាយតទុកទៅមុខទៀតអត្ថបទទី4ជាស្នាដៃរបស់អុកញ៉ាវិបុលរាជនូកនតែងជាការបត់ពាក្យ8បានដូចឈ្មោះថាទាវឯកទៅវិញដូចនេះតើនរណាជាអ្នកនិពន្ធរឿងនេះឲ្យពិតប្រាកដទៅបណ្ដាសាស្ត្រាចារ្យដែលបានសិក្សាស្រាវជ្រាវពីអក្សរសិល្ប៍ខ្មែរដូចជាលោកអេងសរុនសំថាន់ហុងទុនហាត់ជាដើម យល់ថាអត្ថបទរបស់កវីសិទ្ធិបុកនៅមានលក្ខណៈច្បាស់លាស់និងបានបង្គំនៅរួមគុំគឹមឆ្នាំ 1960 នៅក្នុងអរមុថាសាស្ត្រាចារ្យចំនួនបានអះអាងថាស្នាដៃនោះមានចំណងជើងថាទុំទៀវផងនិងទៀវឯកផងហើយគេថាស្នាដៃដែលភិក្ខុសោមសរសេរនោះគ្រាន់តែជាការកលៃអត្ថបទធម្មតារបស់អត្ថបទសិទ្ធិបុកតែប៉ុណ្ណោះតាមលោកវ៉ាន់ឌីកាអ៊ុនក្រោយពីបានស្រាវជ្រាវខ្លះៗគាត់បានសន្និដ្ឋានថា ស្នាដៃទាំងពីរមានការខុសប្លែកគ្នាយ៉ាងខ្លាំងទៅលើអត្ថរូបគាត់បានសន្និដ្ឋានថាសន្ធមុខគឺជាអ្នកនិពន្ធដំបូងដែលបានសរសេររឿងស្នេហាដ៏ល្បីល្បាញនេះមុនពេលដែលប្រទេសកម្ពុជាធ្លាក់ក្រោមនឹមអាណានិគមនិយមបារាំងក្រោយមកទើបព្រះបទុមមធេសោមរៀបរៀងឡើងវិញឱ្យទៅជាស្នាដៃមានទាំងអស់ 150 ច្បាប់នៅឆ្នាំ1850ហើយត្រូវបានបោះពុម្ពផ្សាយដោយពុទ្ធសាសនបណ្ឌិត 27 ឆ្នាំក្រោយមកកវីនូកនបានសរសេរជាថ្មីនៅឆ្នាំ1942ដោយដាក់ឈ្មោះថាទាវឯកទៅវិញ
ទុំជាកូនប្រុសរបស់ស្ត្រីមេម៉ាយម្នាក់នៅស្រុកបាភ្នំខេត្តព្រៃវែង ទុំជាកូនប្រុសរបស់ស្ត្រីមីម៉ាយម្នាក់នៅស្រុកបាភ្នំខេត្តព្រៃវែងបានពុះរៀនជាមួយមិត្តភក្តិម្នាក់ឈ្មោះពេជ្រនៅក្នុងវត្តវិហារធំទាំងពីរនាក់មានចំណេះខាងមន្តអាគមស្មូត នាងនោជាភិលៀងឃើញទុំស្អាតសម្លេងក៏ពិរោះក៏គួចចិត្តស្នេហាតែដោយឋានៈខ្លួនទាបនាងក៏ត្រឡប់ទៅផ្ទះប្រាប់នាងទៀវទៀវដឹងដំណឹងនេះក៏អង្វរម្ដាយឲ្យទៅនិមន្តនាងទុំមកស្មូតនៅផ្ទះរបស់ខ្លួនទុំស្មូតយ៉ាងពិរោះទៀវក៏ចាប់ចិត្តស្រឡាញ់ក៏រៀបចំផាហ៊ុំដំឡាប់បារីស្លាមលូឲ្យនាងនោយកទៅប្រគេនទុំហើយប្រាថ្នាផ្សងឲ្យបានជួបទុំឯទុំវិញក៏ចាប់ចិត្តស្រឡាញ់នាងទៀវដែរ មកដល់វត្តវិញទុំរីរកឧបាយកលសុំលោកគ្រូសឹកលោកគ្រូពំប្រមប្រកាសទូទាយឃើញថាជើងលេខមិនអជន់លើសេចក្តីស្លាប់ដោយគ្រូមិនអោយសឹកទុំក៏ទៅរកម្ដាយឲ្យជួយអង្វរកលោកគ្រូតែពុំបានសម្រេចទុំដាច់ចិត្តលួចសឹកតែម្នាក់ឯងហើយក៏ប្រញាប់ប្រញាល់បបួលពេជ្រវិលទៅក្នុងភូមិវិញជួនជាពេលនោះម្ដាយទៀវមិននៅទុំក៏ឡើងលើផ្ទះហើយលួចរុំរះជាមួយនឹងទៀវចាប់ពីពេលនោះទៅក្រោយមក អរជួនជាចៅវាយខេត្តត្បូងឃ្មុំបានចុះដណ្ដឹងនាងទៀវឲ្យមើលមុនជាកូនប្រុសរបស់ខ្លួនទន្ទឹមនឹងនោះទុំនឹងពេជ្រត្រូវស្ដេចរាមាជិនព្រៃដែលសឹងរៀបនៅក្រុងនរវេកនាំយកទៅក្នុងប្រតិជ្ញាវាំងព្រោះទុំជាស្មូតយ៉ាងពិរោះដោយព្រះបាទរាមាចង់បានស្រីស្អាតធ្វើជាស្នំឯកផងនោះក៏ជ្រើសរើសរកស្រីស្អាតប៉ះចំនាងទៀវដែលជាសង្សាររបស់ទុំធ្វើឲ្យម្ដាយទៀវសប្បាយចិត្តជាខ្លាំង លោកបានជួបមុខគ្នានៅក្នុងវាំងនៅចំពោះមុខស្ដេចទុំជ្រៀងរៀបរាប់សពគ្រប់ធ្វើឲ្យស្ដេចរៀបការឲ្យទុំនិងនាងទាវជាប្តីប្រពន្ធក្នុងពេលនោះទៅការនេះធ្វើឲ្យម្ដាយទាវទោចចិត្តយ៉ាងខ្លាំងក៏ប្រញាប់ប្រញាល់មកស្រុកកំណើតវិញហើយរីរកឧបាយកលខ្លែងសម្បត់ប្រាប់ទៅទាវថាខ្លួនមានជំងឺជាទឹកវុនបានដឹងដំណឹងនេះភ្លាមទាវក៏មកមើលម្ដាយដល់ផ្ទះហើយក៏ត្រូវម្ដាយចាប់បង្ខំឲ្យរៀបការជាមួយនឹងមើលវុន ទៀវអស់សង្ឃឹមក៏សរសេរសម្បត់ឲ្យទុំបានដឹងពេលនោះស្ដេចក៏ប្រទានរាជសារដល់ទុំនិងនាងពេជ្រដើម្បីឃាត់អរជួនមកដល់ផ្ទះទៀវទុំវង្វេងស្មារតីអស់សង្ឃឹមផឹកស្រាស្រវឹងប្រគាក់ប្រអប់នាងទៀវចំពោះមុខភ្ញៀវធ្វើឲ្យម្ដាយទៀវខឹងក៏បញ្យុះអរជួនចាប់ទុំយកទៅសម្លាប់ចោលនៅក្រោមដើមពោធិ៍ជើងខាលដឹងថាប្រៃនាងត្រូវបានគេសម្លាប់ទៀវនឹងនោះតាមរកទុំអ្នកទាំងពីរក៏សម្លាប់ខ្លួនតាមទុំទៅ
ចាប់អស់ជួនមើលមួននិងម្ដាយទៀវកប់ទាំងរស់ត្រឹមកហើយយករនាស់រស់ពីលើក្បាលរីឯអ្នកស្រុកត្បូងឃ្មុំបញ្ចូលជាអ្នកងារទាំងអស់តាមរយៈអត្ថបទសង្ខេបនេះខ្ញុំបានសូមរៀបរាប់នៅឈ្មោះតួអង្គបន្តទៅចឹងតួអង្គដែលយើងរៀបរាប់នេះគឺមានតុំតុំជាកូនស្រីមេម៉ាយម្នាក់នៅបាភ្នំពុកជាសាមណេរនៅវត្តវិហារធំនៅជាស្វាមីរបស់អ្នកទៀវ ទៀវរស់នៅជាមួយម្ដាយនៅស្រុកកំពង់ឃ្មុំជានរាលអត់ដាច់គេនិងជាភរិយារបស់ទុំព្រះបាទរាមាជើងព្រៃជាស្ដេចសោរិកនៅក្រុងអង្វែងអរជួនជាស្ដេចត្រាញ់នៅត្បូងឃ្មុំមើលមួន
chia cốt rốt là bọc ổ chuẩn. Đái niềm tiêu chia sẻ trái ngầm mái nữ thật bóng mùng. Nên bếch cứ chi mất thẻ là bọc tùm. Niềm nổ cứ chia phị liếng là bọc niềm tiêu. Cứ cháu ai thị cầu hoạt về hiệt thùm. Cứ chỉ cứu là bọc tùm nâng bếch. Đái tùm chia nẹ mềm mái nữ thật bạc nùng. Hai nằm mên tù ổn chung trào mùi tiết cứ bởi chi chốn nữ khác thật bóng mùng.